ទូកលេងជិះទូកលេងជាមួយនឹងបងអូណាយអូនមកជិះទូកលេងជិះទូកលេងជាមួយនឹងបងលើចុងកាជូទីក្រហងគួរអោយចង់កាច់លេងចាអូណាយអូនមកជិះទូកលេងជិះទូកលេងជាមួយនឹងបងចាអូណាយអូនមកជិះទូកលេងជិះទូកលេងជាមួយនឹងបងទឹកថ្លាឆ្វេងស្រោកាផ្លេផ្លឺចង់ចាញ់ចាយគូចាប់លេងកាយកំសានអត់បងប្រឹងអំទូឲ្យស្រីជីកដៃស្ទើរលែងទៅហើយក៏លាបងប្រឹងអំទូឲ្យស្រីជីកដៃស្ទើរលែងទៅហើយក៏លាតែសុខចិត្តព្រោះអត់តែបានអត់តែបានមកឈីនឹងអូនជួបៀបសួរលោកទាំងអស់គ្នាណាលោកទាំងអស់គ្នាបាទអូណាយអូនមកជិះទូកលេងជិះទូកលេងជាមួយនឹងបងជិះទូកជិះទូកជិះទូកអូណាយអូនមកជិះទូកលេងជិះទូកលេងជាមួយបងមើលចុងកាជូព្រីក្រហងគួរអោយចង់កាច់លេងមើលនំមច្ឆាហើយក៏ផ្ងានៅក្នុងទឹកថ្លាឆ្វេងស្រោកាផ្លេកផ្លឺចាំងចាំងចាំងគួរចាប់លេងកាយកំសានបងប្រឹងអំទូឲ្យស្រីឈីដៃស្ទើរលែងទៅហើយក៏លាបងប្រឹងអំទូឲ្យស្រីឈីដៃស្ទើរលែងទៅហើយក៏លាតែសុខចិត្តព្រោះអត់តែបានអត់តែបានមកឈីនឹងអូអត់តែបានមកឈីអូអរគុណបានជម្រាបសួរបានសុខសប្បាយទាំងអស់គ្នាអត់សុខអត់ហើយប៊ូស្រងទាំងអស់គ្នាម្ដងទៀតមកអរគុណស្រងសំលេងគ្រប់ត្រអរគុណនៅវត្តមានអាចារ្យក៏ជម្រាបបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាប្រតិភពបងនំទូកថ្ងៃទី1ណាអរគុណគ្នាដែលចូលរួមច្រើនមែនតើអរគុណថ្ងៃនេះប៊ូស្រងបាននំភាពសប្បាយរីករាយក៏ដូចជានំរុកឈឺមាត់និងតារាចម្រៀងល្បីៗជាច្រើនទៀតមកជួយបងប្អូនទាំងអស់គ្នា